គិតដោយសារអត្ថបទដែលយើងចាប់តាមស្ដាប់នៅពេលនឹងគឺអត្ថបទដែលណៃនាំឲ្យយើងនឹកឃើញដល់អីអវេសនេកាលនៃពិភពលោកអត្តក្រោយជាថ្ងៃអត្តចុងក្រោយនៅក្នុងរដូវធម្មតាមួយយើងចូលនៅក្នុងបុណ្យនៅក្នុងរដូវរងចាំឯជាពេលវេលាដែលយើងគោរពព្រះយេស៊ូវដែលជាព្រះមហាក្សត្រនៃពិភពលោកដែលយាមមកដើម្បីកាក់ដីដើម្បីវិនិច្ឆ័យដើម្បីមើលវេដែលយើងបានធ្វើល្អវេដែលយើងធ្វើមិនសូវល្អប៉ុន្មានទេដូច្នេះព្រះសាគមណៃនាំឲ្យយើងត្រៀមខ្លួនត្រៀមខ្លួនដើម្បីអីត្រៀមខ្លួនដើម្បីទទួលស្វាគមន៍ព្រះយេស៊ូវមែនប៉ុន្តែជាពេលវេលាមួយដើម្បីឲ្យយើងគិតតើយើងជាគ្រីស្ទបរិស័ទយើងជាព្រះសហគមន៍យើងជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់យើងជាព្រះកាយព្រះគ្រីស្ទតើយើងមានបេសកកម្មអីតើយើងមានទូនីតិអីខ្លះនៅក្នុងពិភពលោកនេះឯជាពិសេសនៅក្នុងរដូវ COVID-19 នេះដោយសារពេលយើងនិយាយអំពីសញ្ញាសញ្ញានៃចុងក្រោយនៃពិភពលោកសតេសញ្ញាសហោសតេសញ្ញាដែលណៃនាំឲ្យយើងភ័យខ្លាចឯពេលយើងមើលវេដែលកាត់ឡើងដោយសារ COVID-19 តើមិនជាសញ្ញាមួយផ្លែកណៃនាំឲ្យយើងភ្ញាក់ស្មារតីរួចទេសម្រាប់យើងដែលជាប្រជាជនខ្មែរយើងមានសំណាងជាងប្រទេសផ្សេងផ្សេងប៉ុន្មានខែមុនយើងបាននិយាយអំពីអីអំពីរលកទី2នឹងអ្នកណាក៏ភ័យខ្លាចប៉ុន្តែក្រោយមកអត់ឃើញអត់ឃើញមែនប៉ុន្តែឥឡូវនេះឃើញឃើញនៅក្នុងទ្វីបអឺរ៉ុបរលកទី2សាហាវណាស់សាហាវមែនទែនបិទប្រទេសបារាំងក៏បិទប្រទេសអ៊ីតាលីក៏បិទប្រទេសអង់គ្លេសក៏បិទប្រទេសអេស្ប៉ាញក៏បិទប្រទេសអាល្មង់ក៏បិទសម្ដាយប៉ាបប៉ុណ្ណូអែលត្រៀមខ្លួនហើយមិនអាយធ្វើពីពូជាជាមួយគ្រីស្បូរីសាត់បានទេសពថ្ងៃគ្រីស្បូរីសាត់យើងមានសំណាំងយើងមកធ្វើបង្គំបានប៉ុន្តែនៅប្រទេសអឺរ៉ុបអត់មានសិទ្ធចូលវិហារទេនឹងរលកទី2សហោជាងមួយទីមួយទៀតទីមួយសតេចាស់ចាស់ឆ្លងរីកមេងក្មេងទៀតអាយុមកពេកក៏មាន30ក៏មាន50ក៏មានដូច្នេះសញ្ញាដែលយើងឃើញណៃនោះមកយើងត្រូវតែពេកខ្លាចដែរប៉ុន្តែយើងនៅឃើញទូនីតិរបស់យើងជាគ្រីស្ទបរិស័ទដើម្បីត្រៀមខ្លួនដោយព្រះយេស៊ូវបានមានព្រះបង្ទូលជារ៉ាន់ដងទូនីតិរបស់យើងគឺអីបង្ហាញអំពីព្រះរាជរបស់ព្រះជាម្ចាស់ដែលកំពុងមកបង្ហាញអំពីព្រះរាជរបស់ព្រះជាម្ចាស់ដែលកំពុងយាមកនេះជាទូនីតិរបស់យើងព្រះរាជរបស់ព្រះជាម្ចាស់ជាអ្វីតាមរយៈជីវិតរបស់យើងតាមរយៈរបៀបដែលយើងនិយាយការងាររបស់យើងជីវិតរបស់យើងប្រចាំយើងត្រូវការបង្ហាញអំពីព្រះជាម្ចាស់ដែលកំពុងយាមមកអត្ថបទទាំងបីដែលយើងស្ដាប់ថ្ងៃនេះគឺអត្ថបទដែលណៃនាំឲ្យយើងយល់អំពីអរិយបទអំពីចរិតដែលយើងត្រូវតែមានជាគ្រីស្ទបរិស័ទដែលបំពេញទូនីតិដែលព្រះជាម្ចាស់ប្រទានឲ្យគឺបង្ហាញអំពីព្រះរាជរបស់ព្រះអង្គដែលកំពុងយាមមកនៅក្នុងអត្ថបទទី1យើងបានឃើញរឿងអីស្ដីអំពីស្វាមីនិងភរិយាស្ត្រីដែលត្រូវតែយកចិត្តទុកដាក់ស្វាមីទុកចិត្តលើនាងនាងតែងតែធ្វើឲ្យស្វាមីចម្រុងចម្រើននាងតែងតែបដលសុភមង្គលឲ្យស្វាមីអស់មួយជីវិតស្វាមីគឺណែនាំស្វាមីគឺព្រះយេស៊ូវគ្រីស្ទផ្ទាល់និងនាងស្ត្រីគឺណេណាយើងទាំងអស់គ្នាដែលជាព្រះសហគមន៍យើងជាភរិយារបស់ព្រះជាម្ចាស់យើងជាភរិយារបស់ព្រះយេស៊ូវគ្រីស្ទដូច្នេះពេលយើងស្ដាប់អត្ថបទទីមួយយើងយល់ថានេះជាទូនីតិរបស់យើងផ្ទាល់ទូនីតិរបស់យើងផ្ទាល់គឺទទួលកត្រោទទួលកត្រោនៅក្នុងចំណុច2ដែលយើងឃើញនាងគាត់យកចិត្តទុកដាក់ធ្វើគឺទីមួយនាងយកចិត្តទុកដាក់នឹងធ្វើការធ្វើការយ៉ាងច្បាស់នាងខិតខំរកអំបោះនឹងសូត្រត្បាញវិញយ៉ាងស្វាហាប់យកចិត្តទុកដាក់នៅក្នុងការងារប្រចាំដូចនាងខិតខំធ្វើការខិតខំរកស៊ី
ដើម្បីឲ្យគ្រួសារមានសុភមង្គលយើងទាំងអស់គ្នាត្រូវការយកចិត្តទុកដាក់នៅក្នុងការងារការងាររបស់យើងការងារជាមេគ្រួសារការងារជាអ្នកគ្រប់គ្រងជាធ្វើការការងារដែលជាអ្នករៀនសូត្រយើងត្រូវការពិចារណាការងាររបស់យើងគឺអីយកចិត្តទុកដាក់នឹងការងារនោះប៉ុន្តែមិនមែនតែប៉ុណ្្នឹងព្រោះសបាយយើងចាប់អារម្មណ៍ពីនាងនាងពេលគាត់ធ្វើការយ៉ាងច្បាស់លាស់ហើយគាត់ធ្វើអីទៀតនាងចែកទានដល់ជនក្រីក្រហើយជួយជនទុរគតមានចិត្តទមេតាមានចិត្តមេត្តាអណិតមើលដល់អ្នកក្រីក្រមើលដល់បងប្អូនដែលមានទុក្ខលំបាកអានវត្តព្រះបងទូរបស់ព្រះជីមចាស្រឡាញ់គ្នាទៅវិញទៅមកដូចខ្ញុំបានស្រឡាញ់អ្នកគាត់គ្នាដូច្នេះទូនីតិរបស់យើងគឺទទួលក៏ត្រូវនៅក្នុងការស្រឡាញ់បងប្អូនអីទៀតអីទៀតយ៉ាងជាក់ស្ដែងកុំយើងស្រឡាញ់ដោយបបោមាត់កុំយើងស្រឡាញ់តែនិយាយនិយាយអត់ដែលធ្វើអីសោះអន្តរជាតិដែលយើងចូលនៅក្នុងរដូវរងចាំជាពេលវេលាដើម្បីគិតតើខ្ញុំជាគ្រីស្ទបរិស័ទខ្ញុំធ្វើអីខ្លះសម្រាប់បងប្អូនអីទៀតអីទៀតដែលកំពុងមានទុក្ខលំបាកដែលកំពុងមានទុរគុតដែលកំពុងមានពិបាកហើយ subscribe នៅក្នុងសង្គមខ្មែរមានច្រើនទៅច្រើនទៅដោយសារជាអតិពលនៃ COVID-19 ដែរដូច្នេះយើងបើភ្នែកដូចញៀងធ្វើការផងនឹងជួយដល់បងប្អូនអីទៀតអីទៀតដែរនេះជាទូនាទីរបស់យើងដែលជាពេរីរបស់ព្រះយេស៊ូវគ្រីស្ទដែលជាព្រះសហគមន៍យកចិត្តទុកដាក់នៅក្នុងការងាររបស់យើងផងនៅក្នុងការជួយបងប្អូនអីទៀតអីទៀតផងដោយរស់នៅក្នុងពលិនេះជាតបទី២ដែលយើងបានស្ដាប់យើងមិនប្រតិរិរបស់ព្រះជីមចាដែលស្ថិតនៅក្នុងភាពងងឹតយើងជាប្រតិរិរបស់ព្រះជីមចាដែលស្ថិតនៅក្នុងពលិមកពីណាពលិដែលមកពីព្រះគ្រីព្រះគ្រីបងភ្លឺយើងព្រះវិញ្ញាណដ៏វិសុទ្ធបងភ្លឺយើងយើងមិនរស់នៅក្នុងភាពងងឹតដោយលាក់ខ្លួនយើងមិនរស់នៅក្នុងភាពងងឹតដែលធ្វើអំពើបាបអំពើអាក្រក់ផ្ទុយទៅវិញនៅពេលយើងនៅក្នុងពន្លឺអ្នកណាក៏មើលឃើញយើងពេលយើងនៅក្នុងពន្លឺអ្នកណាក៏ចាប់អារម្មណ៍អំពីអ្វីដែលយើងប្រព្រឹត្តពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះពេលយើងបាននិយាយយកចិត្តទុកដាក់ការងារយកចិត្តទុកដាក់ជួយបងប្អូនឲ្យទៀតទេនៅពេលយើងពុបពេញដោយពន្លឺដែលមកពីព្រះគ្រីស្ទយើងភ្លឺយ៉ាងស្អាតបំផុតដើម្បីណៃនាំឲ្យបងប្អូនឲ្យទៀតឲ្យទៀតដែលមិនទាន់ស្គាល់ព្រះយេស៊ូវដែលមិនស្គាល់ព្រះសហគមន៍ឲ្យចាប់អារម្មណ៍ចាប់អារម្មណ៍អំពីជីវិតរបស់យើងដែលបង្ហាញអំពីព្រះរាជរបស់ព្រះជីមចាកំពុងយេមកមេតាបង្ហាញអំពីវត្តមានរបស់ព្រះជីមចានៅក្នុងជីវិតរបស់យើងនៅក្នុងស្វាគមន៍បច្ចុប្បន្ននេះប៉ុន្តែកុំយើងយល់ច្រឡំកុំយើងគិតថាទៅអំពើល្អយកចិត្តទុកដាក់បំរើព្រះសាគុំបំរើបងប្អូនអីទៀតអីទៀតនេះការងារគេខ្ញុំធ្វើមិនការទេគ្មានសមត្ថភាពខ្ញុំអត់មានកម្លាំងខ្ញុំចាស់ហើយខ្ញុំឈឺហើយខ្ញុំក្រដែរដូចជាមួយតែខ្ញុំក្រថោកាជួយនៃក្រីក្រខ្ញុំអត់មានសមត្ថភាពទុកឲ្យសង្ខារធ្វើទៅទុកឲ្យលោកពុកធ្វើទៅទូកឲ្យបងស្រីធ្វើទៅខ្ញុំធ្វើមិនកើតប្រយ័ត្នប្រសើរមិនកុំណត់ដូចនេះមើលអត្ថបទកំពីដំណឹងល្អមានក្លាបអន្តទូល5ណែនមានក្លាបអន្តទូល2មានក្លាបអន្តទូលមួយនៃដែលបានទូល5តែ5លើនឹងមជ្ឈបញ្ញាអីល្អហើយល្អហើយគាត់សប្បាយចិត្តទេអ្នកបំរើដល់ព្រះសាមានចិត្តស្មោះត្រង់គិតគុំណាអ្នកទីពីបានតែពីប៉ុន្តែមិនចាប់បាននិយាយដដែលហើយអ្នកបំរើមានចិត្តស្មោះត្រង់ណាល្អព្រះសាមែនទេសប្បាយចិត្តដល់អ្នកទីបីបានមួយសងមួយមិនថាគាត់មានចិត្តមិនស្មោះនៅសាកមិនស៊ីលុយដែលគាត់បានទទួលគាត់ឲ្យស្មើប៉ុន្តែណៃនាំឲ្យមិនចាក់ខឹងណាអញ្ចិតមែនទែនអ្នកបំរើអាក្រក់និងខ្ជិលចូលទៀតអត់បានធ្វើអីសោះបានទទួលមួយណែនដោយសារសមត្ថភាពតែប៉ុណ្ណឹងប៉ុន្តែបានកប់នៅក្នុងដីនិងទៅដេកវិញ
ni proyat prosoba yeung katha tomlek leke oi ke thoe to pael che vai del kot kat tei te ke ban totul pram nein ke kat kom thoe oi ke thoe to ke ban totul pi nein ke kat kom thoe oi ke thoe to kyom ban tai mui dat chne kyom tai mui song mui ta kom oi ke dei oi ptui te win min rung thum na rung thum men ten e nai no amoi kwat to dol ko lainga ngungat to ko lain dai la min ason moha kompul do chei pre yesu ban rum le ko yeung thani yeung ru no khong pon lu men pon tai yeung troka kot kom oh pi samate pie pyung yeung ban to tul pon man yeung kot kom yok che tuk da pon man nang pre chim cha ko ache roap te Prechimcha, que son can que nung. Pram, bok pram, smal pon man, dop. Pi, bok pi, smal pon man, bun. Nung mui, bok pon man, smal mui. Ni, panyaha. Mui, bok son, smal mui. E panyaha que son nung. Possible quad ban mui bok mui pi la hai ponte mui bok son ni che panha pre chim cha che kat na rop chpa na e panha ku son nang de si como yen klek no khong son nang doi tha oi ke thue to khom samate pi khom tik tik at som kante oh pi samate pi khom ai thue ai kla ban oi thue to ponte ban to tul cheran thue cheran to Ban to tul tik, oi tik tam nung. Som kan ku piek nung. Oh pi samate piep. De se posen ba yung meul, so rob se gadei del yung ban to tul treni. Dem bei ko sang pre rit robo pre chin cha. Dem bei triem tir nit tu bei ne krong rodao ko vid opam boon. Oi ti mui to tul ko trao chuan kpu. Oi ti pi ruh ne krong pon lu robo pre kri. Nang ti bei o yung kut kom opi samate pie probo yung. Kom oi pre Yesu tos dei o yung no tkai vini chai chong kroid oi ta. Monu akro na, kchel na, kchel, kchel cho ul tiet. Ban fe ei o mui ti vet. Dek ong reng men deng kluon. Rui ban kut kom yok chet tuk da. Ba, dut sne. Kom oi yung pui barom, posen ba yung kut kom. Ponte pui barom kola adai, doi sanai nuam o yung pnyes mardei tiernit, dembei ruh nou, ne krong ti vet robo yung, ti kris borisat, do pet prakot win. Haet ni hai, yung men trao deik lo, doit nek aetiet lai, ptui te win, trao prong smardei. Kom o yung deik lo, o yung prong smardei, kom o y pel kro yung ta, hu pel hai, Som prétim tia protein po, do lyung te oknir del tia presa hakum, e o yung yo pelvelir, rodao rong cham, d'un bei sda prebantoul, d'un bei anouat prebantoul, e d'un bei rum rou, tia kris borisat, del triem kloun, totul sfakum pre yesu del kompong yé mo, d'un tchai krum leg pon lunung, do l'son kum yung pachuboni. Do si oi kanakamaka ni mui, oi kris borisat mene mene. Yok chetut da picharna, rodao roncham del kompong yemo de kan mukni, ta yen feikla, de bay anouat, prebanto robo prechimcha, yang chestai, ne krong tivet robo yum ptoal pong, ne krong presa akum, yang moulpong. Amen.